บัดสมกรบหนึ่งจำเรียบสู้ตัดออกปกมาบองป่วนจิตีกรบหนึ่งจิตีเมตรัยสมสวรรค์มากันวิดีโอทำไมบันเอาเด็กเขียวมันบันเอาได้เออสเลงปลายปรวนติดสายเรื่องประลำปิดบ่ายนี้ยังหมกปังหันกันเลยคล้ายๆอัมพีระเบียบดะกาเซียเมมรีเลยเฟซบุ๊กนะพวกเดี๋ยวสาตัดบองป่วนมาจะนู้นกัดเคยกัดช้อนหันจมให้เกษียณเมมรีมาชนะมุนเกษียณอุตสาหรีมาชนะมุนมีแต่รูปเพียบมีแต่วิดีโอมีแต่ไอ้เนี่ยแต่ก็เท่ไหมแต่ก็เท่ไหมเนาะบัดยมบีมุนกับยมชนะแต่เพื่อเช้าเนี่ยมันได้ศึกษาครูนไอ้เนี่ยกันเลยเฟซบุ๊กบาสันยมได้ศึกษาปีเกมเอายังเรียนแต่ปีเกมเอายังฉับพลิกยังตลอดยมยมจะจัด explore ให้นางสายชีวิตครูนไอ้มีบัตรไปสอบครูนไอ้ปรับเพราะจบบัดมีมูลฐานไอ้บองป่าวในมาดองจัง edit mode ឲ្យបងប្អូនតាមដានលម្អិតស្ដាប់ការបញ្យលរបស់ខ្ញុំលម្អិតនិងយល់ពីកន្លឹះ Facebook ខ្ញុំបញ្យលមួយមួយកាន់តែច្បាស់បាទដើម្បីទទួលបានវីដេអូកន្លឹះ Facebook ជាបន្តទៅទៀតឬក៏វីដេអូកំសាន្តប្លែកប្លែកកុំភ្លេចចុច Subscribe និងបើកសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីតោះចូលទៅកាន់កន្លឹះនេះទាំងអស់គ្នាយើងបើក Facebook App មក YouTube Facebook អូខេយើងបើក Facebook profile picture បន្ទាប់មកបងប្អូនសម្លឹងរកត្រេ3បើ iPhone វានៅខាងក្រោមខាងស្ដាំគេបំផុតបើ Android វានៅខាងលើវាដាក់ menu ឬក៏ more option យើងខ្ញុំប្រើ iPhone ខ្ញុំសូមចុចត្រេ3នៅខាងក្រោម Facebook menu នេះហើយខ្ញុំសូមចុចសញ្ញានេះ show top shortcut អាសញ្ញាកាត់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 នេះបាទចុចយ៉ាងហ្នឹងមក Hi top short ហើយវាចេញផ្ទាំងបែបនេះបងប្អូនចុចលើពាក្យថា memory បាទ group what memories នេះ button memory memory back អញ្ចឹងកន្លែងនេះបើសិនជាបងប្អូនអត់ទាន់បើកទេ memory we hope you on it memory របស់ខ្ញុំ we load we hope you enjoy ឯណាណៃណៃនេះឃើញវាចេញផុសមកផ្ទាំងឲ្យខ្ញុំចេះតែពេលបងប្អូនអត់ទាន់ដាក់ទេឃើញវាដាក់ no memory to sharing ទេដោយសារតែបងប្អូនអត់ទាន់កំណត់អាកន្លែង memory setting ហ្នឹងចុះបងប្អូនចង់ share អនុស្សាវរីយ៍ចង់ share វីដេអូអីយើងគ្រាន់តែយកពាក្យការកំណត់របស់ memory មកការកំណត់ពេលវេលាមក memory settings heading បងប្អូនភាគច្រើនអ្នកគាត់ចេញកន្លែងគាត់ចេញកន្លែងណាន់នេះភាគច្រើនគាត់ចេញកន្លែងណាន់នេះណាន់នេះគឺយើងអត់អាច share memory វាអត់ load alert ឲ្យយើង share memory បានទេកន្លែងណាន់នេះតែបើកន្លែង highlight នេះ highlights we'll notify you we know highlight នេះយ៉ាងម៉េចអានអង់គ្លេស highlight នេះកន្លែងនេះវា Facebook វាកំណត់សម្គាល់ថាតើថ្ងៃណាគឺជាថ្ងៃពិសេសរបស់យើងថ្ងៃណាគឺជាថ្ងៃផុសរូបរបស់យើងវា notify តើអាណាដែលថាយើងផុសរូបផុសវីដេអូឬក៏post ជាលក្ខណៈរូបភាពប៉ុន្តែ highlight នេះវាអត់សូវប្រកាសប្រជាទេពេលខ្លះវាផ្ដល់ឲ្យយើងពេលខ្លះវាអត់ផ្ដល់តែបើចំពោះ selected all memory ខ្ញុំ selected all memory នេះគឺការរាល់ការដែលខ្ញុំ share status ពីនរណាម្នាក់ពី page ឬក៏ពី Facebook ណាមួយគឺវាចេញឲ្យទាំងអស់ប៉ុន្តែយ៉ាងណាក៏ដោយយើង scroll រក post ណាដែលយើងធ្លាប់ post ពីមួយឆ្នាំមុន2ឆ្នាំមុន3ឆ្នាំមុន4ឆ្នាំមុនអាស្រ័យលើពេលវេលាឬក៏ថ្ងៃខែដូចគ្នាខុសទៅឆ្នាំទៅប៉ុណ្ណឹងទេយើងអនុស្សាវរីយ៍យើង share បានយើងកំណត់ថា all memory មកវាច្បាស់ការជាងតែនៅពេលដែលដល់ពេលវេលាដែលវាថាយើងមាន memory ដើម្បី share ខ្ញុំសូមប្រាប់តិចមុននឹងបញ្ចប់វីដេអូមួយនេះគឺវានៅពីផ្នែកណាទី1វា alert ប្រាប់យើងនៅក្នុងសញ្ញារូបកណ្ដឹងអាកន្លែង notification ទី2គឺវា load នៅក្នុង news feed អាកន្លែងដែលយើងអស់ហើយយើងឡាយរូបភាពគេវាដាក់មកយក memory on Facebook hi ឯណា hi ឈ្មោះយើងចុចវីអេណានានេះវាទៅសេអង់គ្លេសមកផ្ទះហើយយើងគ្រាន់តែភាកច្រើនបើវាបរិຫານអញ្ចឹងមានថាអា memory យើង special វាបរិຫານតែជាវីដេអូហ្នឹងមួយទេប៉ុន្តែនៅពេលដែលបងប្អូននៅពេលដែលវា load ឲ្យយើង share memory នៅលើ news feed យើងចុចពាក្យថា see more memory ឬក៏អ្នកបកាយើងគាត់កវីមកស្ដាំឲ្យឆ្វេងដៃហៅពាក្យ see more memory យើងចុចចូល section ហ្នឹងទៅគឺយើងអាចអស់រកបានប៉ុន្តែបើសិននេះក្នុងករណីថាវា alert នៅក្នុង notification យើងចុចហើយយើង scroll រកទៅណា post យើងអីយើងចុចគ្រាន់តែចុច share ទៅវាមាន send វាមាន share នៅក្នុងហ្នឹងណាអញ្ចឹងចាំមើលខ្ញុំធ្វើវីដេអូពីរបៀបចូលមើលធួតាញ់យល់អស់ខ្ញុំមិនបាច់ធ្វើទេបងប្អូនស្វែងយល់ដោយខ្លួនឯងទេណាគ្រាន់តែខ្ញុំបរៀនពីរបៀបដាក់ទៅប៉ុណ្ណឹងទេបាទអរគុណច្រើនចំពោះការទស្សនាចាំជួបខ្ញុំនៅវីដេអូក្រោយបាយបាយអរគុណជម្រាបលា
Words. Screen recording.